ណាគេខ្លះនៅចាំផ្លែនេះកាលពេលខ្ញុំនៅតូចរហូតដល់វ័យទង់បានផ្លែនឹងញ៉ាំគឺថាអែមហើយផ្លែនឹងផ្អែមអឺឡំឡំហើយវាឆ្ងាញ់ដែរអញ្ចឹងណាហើយខ្ញុំចូលចិត្តញ៉ាំតាពួកអាស្គៀលអញ្ចឹងអាទុំពេកអត់ចេះញ៉ាំទេអត់សូវចំណូលណាមួយពេលខែភ្លៀងអញ្ចឹងបើយើងញ៉ាំមួយទុំវាមានតកៅគេហៅតកៅអាហ្នឹងអត់ដឹងដែរមុនមកគេប្រាប់អញ្ចឹងណាឥឡូវយើងមកសាកខ្វាគោម្ដងខ្វាគោនៅខាងភ្នំតាម៉ៅយើងហ្នឹងជិះម៉ូតូមកផ្លូវឆ្ងាយពីខេត្តនិយាយទៅនាំគ្នាឈប់ដាក់ខ្វាគោសិនមើលដេតមុខពូឡើងគីឡូកន្លះស្គិនឥឡូវយើងញ៉ាំសិនឆ្ងាញ់ណាស់ទាំងអស់គ្នាក្តៅក្តៅគឺថាជាតិតែម្ដងណាមួយយើងជិះមកផ្លូវឆ្ងាយហត់ដែរហ៎ហើយកុំភ្លេចមកតាមផ្លូវហ្នឹងចូលញ៉ាំអាអាសាច់ក្រកខ្វាគោហ្នឹងធានាថាឆ្ងាញ់ហ្មងគេធ្វើដូចថារៀងនៅថ្មីថ្មីអាំងថ្មីថ្មីគឺឆ្ងាញ់ហើយអានេះវិញមិនដឹងពូជ husky អីតែភ្នែកគេស្អាតហើយតតបញ្ចប់ចឹងមិនវាស៊ីបើយើងដាក់វានៅអាសាច់ហ្នឹងនៅដីវាអត់ស៊ីទេហើយចាំមើលភ្នែកគេអ្នកទាំងអស់គ្នាឡើងពណ៌ប្រាក់ហ្មងមើលទៅដូចឆ្កែឆ្កែតក